េះជនជាតិអ៊ីយ៉ឺរ៉ុបប្រធានាធិបតីអាមេរិកជិតផុតអាណត្តិលោកដូណាល់ត្រាំនិងអតីតប្រធានាធិបតីមៃក់ផេនជួបពិភាក្សាគ្នានៅចំពោះមុខការព្យាយាមទម្លាក់ប្រធានាធិបតីអាមេរិកជិតផុតអាណត្តិលោកដូណាល់ត្រាំចេញពីតំណែងជំវិញការទម្លាក់ចេញពីតំណែងនេះដែរលោកដូណាល់ត្រាំត្រូវបានគេមើលឃើញថាមិនមានបំណងនៅក្នុងការចោះចេញពីតំណែងមុនអាណត្តិនោះទេហើយបើក្រឡេកមើលទៅលោកមៃក់ផេនវិញក៏គ្មានបំណងនៅក្នុងការចូលរួមដកលោកដូណាល់ត្រាំផងដែរប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងលោកអនុប្រធានាធិបតីមៃក់ផេនបានជួបពិភាក្សាគ្នានៅក្នុងសេតវិមាននៅថ្ងៃច័ន្ទសប្តាហ៍នេះពេលវេលានៅវ៉ាស៊ីនតោនដោយបង្ហាញសញ្ញាថាអ្នកទាំងពីរកំពុងតែជិះលើទូកតែមួយខណៈដែលសមាជិកសភាបកប្រជាធិបតេយ្យកំពុងតែដាក់សម្ពាធឲ្យលោកផេនចូលរួមនៅក្នុងការដកលោកត្រាំពីតំណែងនេះបញ្ជាក់តាមប្រភពពីមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់ចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃអង្គារទី12ខែមករាឆ្នាំ2021មន្ត្រីជាន់ខ្ពស់នៃរដ្ឋបាលលោកត្រាំខាងលើដដែលបានបញ្ជាក់នៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាលោកដូណាល់ត្រាំនិងលោកមៃក់ផេនមានកិច្ចសន្ទនាដ៏ល្អដែលជាជំនួបលើកដំបូងបំផុតរវាងអ្នកទាំងពីរគិតចាប់តាំងពីការផ្ទុះភាពចលាចលនៅវិមានសភាកាលពីសប្តាហ៍មុនមកមន្ត្រីរូបនេះបានឲ្យដឹងទៀតថាលោកដូណាល់ត្រាំគ្មានបំណងលាលែងពីតំណែងជាប្រធានាធិបតីនៅមុនពេលដែលលោកត្រូវផុតអាណត្តិជាផ្លូវការនៅថ្ងៃទី20ខែមករានោះទេខណៈដែលលោកផេនវិញក៏មានបំណងចូលរួមដកលោកត្រាំពីតំណែងតាមរយៈការប្រកាសថាប្រធានាធិបតីរូបនេះអសមត្ថភាពតាមការស្នើសុំរបស់សមាជិកសភាបកប្រជាធិបតេយ្យនោះដែរលើពីនេះទៅទៀតលោកត្រាំនិងលោកផេនមានគោលជំហរដូចគ្នានោះគឺអ្នកដែលបានបំពានច្បាប់និងសម្រុកចូលអុកឡុកបង្កចលាចលនៅក្នុងវិមានសភាកាលពីសប្តាហ៍មុនមិនមែនជាក្រុមមនុស្សតំណាងឲ្យនយោបាយដំកល់ផលប្រយោជន៍អាមេរិកមុនគេដែលត្រូវបានគ្រប់គ្រងដោយប្រជាជនអាមេរិកជាង75លានអ្នកនោះឡើយគូបញ្ជាក់ផងដែរថាសមាជិកសភាតំណាងរាស្ត្រនៃគណៈបកប្រជាធិបតេយ្យក្រុងនឹងធ្វើការបោះឆ្នោតមួយនៅល្ងាចថ្ងៃអង្គារសប្តាហ៍នេះលើដំណោះស្រាយមួយដែលនឹងស្នើឲ្យលោកមៃក់ផេនយកច្បាប់វិសោធនកម្មទី25មកប្រើហើយលោកស្រីណាស៊ីផេឡូស៊ីដែលជាប្រធានសភាតំណាងរាស្ត្រនឹងទុកពេល24ម៉ោងរង់ចាំចម្លើយពីលោកផេនទោះបីជាបែបនេះក្តីប្រសិនបើគ្មានចម្លើយពីលោកមៃក់ផេននៅក្នុងពេលដែលបានកំណត់ដោយខាងលើនោះទេសមាជិកសភាតំណាងរាស្ត្របកប្រជាធិបតេយ្យនឹងដំណើរការនីតិវិធីដកលោកត្រាំពីបទញុះញង់ឲ្យមានសកម្មភាពបះបោរសម្រុកចូលវិមានសភាលោកត្រាំក៏ធ្លាប់បានប្រឈមមុខទៅនឹងនីតិវិធីដកតំណែងនេះផងដែរកាលពីឆ្នាំ2019ដោយគណៈបកប្រជាធិបតេយ្យប៉ុន្តែត្រូវបានបរាជ័យទៅវិញព្រោះតែប្រសិទ្ធភាពគ្រប់គ្រងដោយគណៈបកសាធារណរដ្ឋបានជំទាស់នៅពេលនោះ